រណីអធិការរងព្រះហង្ក្សាទៅលើពលរដ្ឋរហូតដល់សំណុំប័ណ្ណស្មារតីត្រូវបានស្នងការដ្ឋានបំភ្លឺថានឹងຈັດវិធានការតាមផ្លូវច្បាប់ បងប្អូនជាទីគោរពរាប់អានប្រពន្ធជាមួយនឹងស្នងការរងមួយរូបនៅក្នុងពេលថ្មីថ្មីនេះគឺបានប្រាថិហឹង្សាទៅលើពលរដ្ឋយ៉ាងចាស់ដៃនិងបង្កឲ្យពលរដ្ឋរងរងាគឺត្រូវបានសម្លាប់នៅនឹងកន្លែងដោយសារតែករណីហឹង្សាអំពីសំណាក់លោកអត្តិការងខាងលើនេះរហូតមកទល់នឹងពេលបច្ចុប្បន្នបើយងទៅតាមការបញ្ជាក់ក្រោយពេលដែលពលរដ្ឋរងគ្រោះ ត្រូវបានសន្លប់ហើយគឺត្រូវបានក្រុមប្រជាពលរដ្ឋនិងអ្នកសាព័ត៌មានចូលរួមជួយកុំអីមិនដឹងថាមានរឿងអអ្វីកើតឡើងធ្ងន់ជាងនេះនោះទេដោយសារតែលោកអត្តិការងរូបនេះចូលមកដល់គឺប្រះហិង្សាយកតែម្ដងនិងជេរបន្តិចប្រាស់ប្រាសភាសាមិនសមរម្យនៅពេលដែរធ្វើឲ្យពលរដ្ឋសន្លប់ហើយបំរុងព្យាយាមជិះម៉ូតូរត់ ប៉ុន្តែត្រូវបានក្រុមអ្នកសាព័ត៌មាននឹងបងបំប្រជុំបរតធ្វើការខ្វាត់ខ្លួនបានបើមិនដូច្នោះទេប្រកាសជារត់បាត់និយាយថាអត់ដឹងអីហောင်း ពេលប៉ុនជាមួយនឹងរឿងនេះដោយចំណុចកម្ាយប្រិយមិត្តរបស់យើងរឹងចាំជួយសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតករណីអធិការរងខណ្ឌចំការមនដែលលុបធ្វើបាបទៅលើបរិមនៈដែលកំពុងតែចូលភ្លេចខ្លួនគឺកើតទៅជាអង្គហ៊ុនសារហូតដល់ធ្វើករណី ព្រឹទ្ធសភាក្រុមតើលើរដ្ឋបាលបរោះរូបនោះសំណពាត់បាត់បង់ស្មារតីដោយសារតែបរោះខាងលើបានបាក់រលំប្រູ້របស់ខ្លួនទៅបុកជាមួយនឹងខឿនផ្ទះរបស់ប្រជាពលរដ្ឋនិងសាធារណៈរបស់រដ្ឋរដ្ឋបងកអោយមានការខុសខាតបន្តិចបន្តួចនៅក្នុងថ្ងៃទី14ខែសីហា2023នេះសំណងការដ្ឋានนครបារីជាទីនេះភ្នំពេញលោកបានស្រាយបំភ្លឺថានឹងเตรียมអនុវត្តផ្លូវច្បាប់ហើយក្រោយពេលដែលមានករណីបាត់បញ្ជាពីរលោកឯកឧត្តមឧត្តមសេនីយឯកសកទេន អ <Sess> ាកាសនងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញដោយនៅក្នុងនោះដោយបានបញ្ជាក់ថាមន្ត្រីដែលអនុវត្តខនឹងប្រះហ ংস ាទៅលើពលរដ្ឋត្រូវតែយកមកអនុវត្តតាមច្បាប់សូមជម្រាបផងដែរថាកាលពីវេលាម៉ោង10:00នាទីយប់រំលងអាធ្រាត្រជានចូលនៅក្នុងថ្ងៃទី14ខែសីហា ឆ្នាំ2023ត្រង់ចំណុចផ្លូវប umbai 4នៅលើផ្លូវ484កែងនឹងផ្លូវ99ស្ថិតនៅក្នុងសង្កាត់ផ្សារดำថ្កូវខណ្ឌចំការមននារីចិត្តីភ្នំពេញមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយបរិយមនៈបើករយន្តម៉ូតូ Toyota Pro ទៅបុកជាមួយនឹងខឿនធាររបស់ប្រជាពលរដ្ឋបណ្តាលឲ្យខូចខាតបន្តិចបន្តួចលុបបន្តិចក្រោយមកក៏ស្រាប់តែមានម៉ូតូរបស់បរិយមនៈជិះមកគឺមក PCN ដែលបានធ្វើសកម្មភាពមកដល់ទីតាំងកើតហេតុគណៈដែលគេស្គាល់ថាជាអធិការរងនគរបាលខណ្ឌចំការមនបានខាត់រົດយន្តឲ្យបានប្រើហ ংস ានិងពាកសំដីមិនសមរម្យរហូតឈានដល់ប្រើហ ংস ាប្រតាយប្រតបទៅការបរិសុទ្ធជនរងគ្រោះខាងលើរួចម្ចាស់រົດយន្តក៏បានវាយបកវិញលួមមកដល់ពេលពរ័ត នឹងក៏ដូចជាអ្នកសាព័ត៌មានដែលចូលខាត់ហើយមេជាររថយន្តខាងលើក៏បានឈរនិយាយជាមួយនឹងអ្នកសាព័ត៌មានភ្លេចខ្លួនស្រាប់តែលោកអត្តិការងបានមកពីក្រោយតូមួយដៃចំកញ្ចក់បាត់បណ្ដាលឲ្យបរិយាខាងលើនោះជាមេជាររថយន្តត្រូវបានសន្លប់ ជាចំហនៅក្នុងកន្លែងកាត់ហេតុជុំវិញករណីនេះគឺបានរងនរការិយគុនយ៉ាងចាស់ដៃអំពីសំណាក់ប្រជាពលរដ្ឋគណៈដែលរੂបភាពវីដេអូបានបង្ហោះពេញបណ្ដាញសង្គមហើយត្រូវបានស្នងការរដ្ឋនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថានៅក្នុងនាមជា ಮಂತ್ರಿ នគរបាលហើយឃើញករណីគ្រោះថ្នាក់ចរាចរណ៍គឺបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈ គឺត្រូវធ្វើការសូនំនិងគាត់យឺនយន់យកមករកសាសតោកដើម្បីអនុវត្តទៅតាមនីតិវិធីនិងផាពិន័យតាមច្បាប់ប៉ុន្តែនៅក្នុងនាមជាមន្ត្រីនគរបាលបានអនុវត្តខុសគឺត្រូវតែអនុវត្តទៅតាមច្បាប់ដោយចំណុចព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួបាននូវព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like